ព្រោះតែគ្រឿងញៀនហ៊ានឡើងបង្គោលភ្លើងកាត់ខ្សែភ្លើងយកទៅលក់ពេលចុះមកវិញត្រូវចុកខ្នោះអូជនសុខសាយ2នាក់ក្នុងចំណោមបពួក3នាក់ដែលធ្វើសកម្មភាពជីត្រានពេលរាត្រីជីសឡានទេជីសឡានធម្មតាចោលឥឡូវជីឡានពេលរាត្រីលួចកាត់ខ្សែភ្លើងរបស់រដ្ឋតាមផ្លូវត្រូវសមាជិកនគរបាលខណ្ឌកោខាត់ខ្លួនបានកាលពីវេលាម៉ោង 9:10 នាទីថ្ងៃ11ខែតុលាជាស្ថិតនៅតាមផ្លូវលំភូមិប្រកាសសង្កាត់ព្រៃសរខណ្ឌកោរាជធានីភ្នំពេញសមាជិកបានដឹងថាជនសង្ស័យទី1ឈ្មោះសុយអៀបភេទប្រុសអាយុ24ឆ្នាំមករបស់អ្នកបើកបរស្រុកកំណើតនៅខេត្តកំពង់ស្ពឺនិងទី2ឈ្មោះចិនវុធីភេទប្រុសអាយុ22ឆ្នាំមករបស់ព្រូឡានស្រុកកំណើតនៅភូមិបងរស្រុកបរាយខេត្តកំពង់ធំជនសង្ស័យទាំងពីរស្នាក់នៅជាមួយគ្នានៅភូមិព្រៃស្ពឺសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យសមាជិកបានបន្តទីខាងគណៈដែលដាល់បាននៅក្នុងមូលដ្ឋានស្រាប់តែពើនឹងជនសង្ស័យចា៎ពើនឹងជនសង្ស័យបាទគេថាបើអឺណាហ្នឹងមិនយេសួរស្ដាប់ទៅបើអឺហ្មងចា៎ស្រាប់តែពើនឹងជនសង្ស័យខាងលើកំពុងតែធ្វើសកម្មភាពឡើងកាត់ខ្សែភ្លើងនៅតាមបង្គោលភ្លើងគឺភ្លាមនោះនឹងជនសង្ស័យម្នាក់ជាអ្នកមើលផ្លូវឲ្យនោះបានបោកគ្រាប់បែករត់ចោលគូកនគេឃើញបាត់សមោលគេឃើញសមត្ថកិច្ចហើយចាសសក់អណាត់បានហ្នឹងចាបាទរួចខ្លួនរួចខ្លួនអ្នកនៅយាមផ្លូវហ្នឹងចាចំណាយពីអ្នកទៀតដែលជាប់នឹងលើបង្គោលភ្លើងបានត្រូវសមត្ថកិច្ចហៅចុះមកវិញចាហៅចុះមកវិញចាបោកហៅចុះមកឲ្យពាក់កងអ្នកមួយចាចានឹងបញ្ជូនមកសួរនាំបន្តតែម្ដងបាទចៅក៏រតនាបើគាត់នៅបកគោលភ្លើងនោះវាបើគាត់ចេះហោះចាហើយឥឡូវយើងស្ដាប់ពីការសួរនាំណាជួយសរសៃវិសាភិបនិងសាភិបថាមិនអត់បាទមានខាងចែកទេមានអមានថាបាទអត់ស្លេងចាគេសាភិបថាគេថាមិនវិសាលុយទិញមកតកអូបាទនិយាយរំទៅចាក់សំគ្រឿងញៀនមែនចាគេពិតជាដើរលួចខ្សែភ្លើងមែនសត្វអត់លួចទិញម៉ាតកកចាអូម៉ាតកកបងប្អូនខ្លាំងគឺអត់ស្គាល់ទៀតស្មាតកកហេម៉ាតកកនិយាយរួចយុវជនសម័យឥឡូវអានេះថាល្បីរឿងម៉ាតកកហ្នឹងពីណាមកស្គាល់មានអីមានខេតកកមានអីទៀតអញ្ចឹងព្រោះសមត្ថកិច្ចក៏ដាក់ការសង្ស័យថាសង្ស័យអារឿងខ្សែភ្លើងរបស់ភីសនីបាត់ញឹកញាប់ហ្នឹងក៏ពាក់ព័ន្ធនឹងពីររូបហ្នឹងដែរបាទគឺថាមែនពេលថាលួចបានសម្ញាយពេលខ្លះក៏បានសម្ញាយចឹងទៅពេលថាតែសមត្ថកិច្ចចាប់បានពេលថាលួចបច្ចេកទេសលួចខុសបច្ចេកទេសឆក់ចឹងទៅបាទចាគឺថាកន្លងមកធ្លាប់មានកញ្ញារឿងស្័យចាបាទតើតើទៅនឹងខ្សែភ្លើងនៅរាជធានីភ្នំពេញគឺថាជួបការខាងមន្ត្រីយកទីសនីឬខាងរដ្ឋឯកគាត់ឈឺក្បាលដែរចុះបាត់ញឹកបាទបាត់ញឹកបាត់ដោយសារណាដោយសារថ្លៃខ្សែភ្លើងបាទហើយការបាត់ហ្នឹងលុយថាកន្លងមកក៏ធ្លាប់មានសមត្ថកិច្ចគាត់ចាប់បានដែរចាតែកន្លងមកជួការគាត់ធ្វើប្រហែលខ្លួនឯងចឹងទៅខុសបច្ចេកទេសឆក់បាទអាចប៉ះពាល់បាត់បង់ដល់ជីវិតចឹងទៅគាត់គ្មានការងារអីមានការងារដៅស៊ីកាត់ខ្សែភ្លើងហ្នឹងឯងចំណេញស្រួលចំណេញបាទតែបើសិនគាត់កាត់ខុសប៉ះពាល់ដល់ជីវិតចឹងទៅព្រោះអត់បាននេះខ្សែភ្លើងកាត់ខុសឆក់ស្លាប់បាទនេះគឺជាបញ្ហាមួយហើយស្របចុះស្របឡើងគឺដោយសារគ្រឿងញៀនអណ្ដាលចឹងស្របចុះស្របឡើងកិច្ចបំផុតពីគ្រឿងញៀននេះបាទចា៎មែនទេស្របចុះស្របឡើងកិច្ចបំផុតពីពាក់កងដៃម្នាក់មួយទេបាទអត់លុយអត់លុយទៅកាត់ខ្សែភ្លើងហោះមានសាឡានហោះចុះបងប្រចាំឡានហ្នឹងទៅបាទប្រចាំឡានទិញញៀនចាំប្រចាំណាម៉ៃជីអូបាទឡានស្រួលដាក់ខ្សែភ្លើងចាំចាស្រួលពេលកាត់ហើយត្រូវកងដាក់លើឡានចាដល់ពេលហើយណាមួយពេលកាត់ដាក់លើឡានចឹងទៅជាប្រវត្តិនឹងមន្ត្រីមួយចំនួនក៏ស្មានថាបុគ្គលិកអគិសនីចានេះជាបំឡងផ្នែកបានស្រួលណាបាទអញ្ចឹងគួរតែអាចជីវៀងជីទៅបាទគ្រោះថ្នាក់ណាបញ្ហាគឺរឿងទាំងនេះបាទឥឡូវយើងចូលរឿងថ្មីតែម្ដងរឿងនេះក៏ជារឿងក្តៅមួយដែរហើយក៏ធ្លាប់កើតមានក្នុងសង្គមយើងមកណាកញ្ញារស័យចាបាទតាកតងទៅនឹងសាលាឯកជនមួយទៀតហើយក្រោយពីប្រមូលលុយសិស្សដាក់ខែបានគ្រប់ទឹកហើយវិច្ចបង្វិចបោកក្របែករឿងនឹងក្នុងសង្គមយើងធ្លាប់មានហើយជឿថាបងប្អូនជាប្រដ្ឋមួយចំនួនធ្លាប់ជួបប្រទះហើយជាពិសេសគឺតាមតំបន់ជនបទឯណាចាប្រាប់បងប្អូនថាវិញមិនបាច់បោកក្របបែកហ្នឹងបានន័យថាម៉េចបងប្អូនបងប្អូនមួយចំនួននៅតាមទីជនបទតែបងមិនចាំមិនវិញមិនទៅបោកក្របបែកវិញបាទបោកក្របបែកហ្នឹងមានន័យថាគាត់បានលួយហើយរត់ទៅខ្លួនបាទបិទសាលារៀនចោលបាទវិញមិនវិញទៅហើយបាយបាយបាទបាទឥឡូវយើងជម្រាបជូនតែម្ដងបាទកាលពីវេលាម៉ោង 7:30 នាទីថ្ងៃទី10ខែតុលាឆ្នាំ2017
ៅចំណុចភូមិមួយសង្កាត់ស្ទឹងមានជ័យមួយរាជធានីភ្នំពេញមានការឆោឡោមានការឆោឡោឡើងនៅមុខសាលាឯកជនមួយឈ្មោះសាលា Stanford ដោយសាណាជាបាសិសបានដឹកជូនកូនចៅរបស់គាត់ហ្នឹងទៅរៀនលេខសពដងតែនៅថ្ងៃនេះគឺมันបានឃើញមានលោកគ្រូអ្នកគ្រូណាឡើយហើយសាលារៀនត្រូវបានចាក់សោថែមទៀតធ្វើអនាគតជាបារងចាំរហូតដល់ម៉ោង8ទៅ9ព្រឹកនៅតែមិនឃើញវត្តមានបុគ្គលិកណាមកសោះទើបនាំគ្នាសង្ស័យថាលោកនាយកសាលាឯកជនមួយនេះប្រហែលប្រមូលលុយរួចវិច្ចបងវិច្ចរត់បាត់ទៅហើយចូលវាសក់សក់សេវាបិទសាលាទៅបាត់ទាំងគ្រូទាំងបុគ្គលិកទាំងអីទាំងអស់យើងកំពុងអាចជួបការទៅកែលោសាលាគេច្បាប់មានរវល់អីមួយថ្ងៃហ្នឹងពេញអញ្ចឹងទៅលោកគេបានបិទប្រកាសនៅនេះនៅនោះហើយអញ្ចឹងតែសិស្សសិស្សបងប្អូនអត់បានដឹងអញ្ចឹងទៅនេះជាការសង្ស័យរបស់កញ្ញារស្មីតែជាធម្មតាចាគាត់ថាយើងចាំមើលស្អែកមើលចាំស្អែកទេឥឡូវ2ថ្ងៃនេះតាំងសមហើយបាទឥឡូវថ្ងៃហ្នឹងទៀតហើយចាថ្ងៃហ្នឹងក៏អត់ឃើញបានទេដែរទោះជាយ៉ាងណាចេះកញ្ញារស្មីខ្ញុំលើកមួយធម្មតាសាលាគ្រប់សាលាទាំងអស់ឬក៏គ្រប់ស្ថាប័នរបស់បើសិនជាឈប់រវល់គឺគេមានលិខិតប្រកាសឬក៏គេជំរាបជូនដល់សិស្សានុសិស្សទាំងអស់ឲ្យដឹងប៉ុន្តែអ្វីដែលចម្លែកនេះគឺអាណាព្យាបាលទាំងអស់គឺអត់ដឹងលីប៉ុន្តែដល់ពេលមកវាអើឃើញសាលាបិទហើយគាត់រងចាំរហូតដល់ម៉ោង9ហើយម៉ោង9ម៉ោង10ហើយឃើញថាគ្មានដំណឹងអីបន្តិចសោះទូរស័ព្ទគូបិទអីគ្រប់ប្រព័ន្ធអញ្ចឹងមានតែការដាក់ការសង្ស័យតែម្ដងថាអូបោកខោបាយបាត់ហើយបាទក្រោយពីដឹងថាលោកនាយកសាលា Stanford ប្រមូលលុយហើយរត់នោះក្រុមអាណាព្យាបាលសិស្សបាននាំគ្នាទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលស្ទឹងមានជ័យដើម្បីឲ្យរកយុត្តិធម៌ជូនពួកគាត់ផងបាទរកយុត្តិធម៌នឹងរកនៅណាទេពួកគាត់រត់បង្វេចនឹងរត់ទៅដល់ណាទេហើយដឹងថាចាប់បានអត់ព្រួយកន្លងមកដោយសារតែសកម្មភាពមានចឹងដែរប៉ុន្តែដូចពុំឃើញមានការចាប់បានអីទេបាទហើយសូមរំលឹកថាកន្លងមកសាលាឯកជនមួយចំនួនដែលរកស៊ីបោកប្រាស់គឺហៅថាបោកក្របបែកលក្ខណៈបែបនេះតែតកើតមានឡើងក្នុងសង្គមយើងផងដែរដោយការរកស៊ីបោកប្រាស់យ៉ាងងាយស្រួលនេះបណ្ដាលបណ្ដោយឲ្យបុគ្គលឆ្លៀតឱកាសទាំងនោះចេះតែដើរបោកសាលាតាមបណ្ដាខេត្តឬតំបន់នានាមួយចំនួនដោយពុំចាំបាច់សុំច្បាប់ត្រឹមត្រូវពីក្រសួងឬក៏ពីមន្ទីរពាក់ព័ន្ធណាឡើយបាទជាពិសេសគឺមន្ទីរអប់រំតែម្ដងតែគ្រាន់តែរត់ការត្រឹមភូមិឃុំឬក៏ស្រុកគឺបើកបានយ៉ាងរលូនទៅហើយបាទនេះគឺជារឿងពិតដែលកើតមានក្នុងសង្គមយើងដល់ពេលមានបញ្ហាបែបនេះកើតឡើងអាជ្ញាធរតែឆ្លើយដាក់គ្នាបាទឆ្លើយដាក់គ្នាយ៉ាងម៉េចញ៉ាងស្អីសួរអត់ធម្មតាពេលអាជ្ញាព្យាបាលគាត់ទៅប្រដឹងអាជ្ញាធរថាបាទមិនបានសាលាហ្នឹងគាត់បោកក្របាយចោះកាលគាត់មកបើកហ្នឹងមានច្បាប់អីអត់អាជ្ញាធរគាត់ថារួញទៅលើទៅហើយខ្ញុំអត់ដឹងណាស់សួរទៅថ្នាក់ស្រុកបាទដល់ពេលសួរទៅស្រុកថាអីអានេះតកតទៅនឹងមន្ទីរអប់រំក្រសួងអប់រំសួរទៅមន្ទីរអប់រំក្រសួងអប់រំបន្តទៅបាទដល់ពេលសួរទៅមន្ទីរក្រសួងអប់រំគាត់ថាអត់ដឹងផងគាត់ចាំមិនអាញាធោសាលាបើកនៅមូលដ្ឋានរបស់ខ្លួនឯងមិនគូមិនរៀបការមកឲ្យដឹងសួរអាញាធោទៅវិញអាញាធោថាអត់ចុះខ្ញុំសួរដែរបាទសួរនាយកសាលាសួរអីដែរថាមកបើកមានច្បាប់អត់គាត់ថាអីគាត់រត់ការទៅក្រសួងអប់រំអីអស់ហើយប៉ុន្តែអត់តន់គេអត់តន់ឲ្យច្បាប់មកចា៎គេបើកបដាដាសិនណាបាទរឿងនេះកើតមានកញ្ញារស្មីទីទៀតខ្ញុំនឹងជម្រាបជូនរឿងបាទរឿងដែលធ្លាប់កើតមានពិតក្នុងសង្គមយើងបាទរឿងនេះចំណែកអ្នកដែលរងគ្រោះគឺជាពលរដ្ឋដែលគាត់ខំជឿទុកចិត្តទៅលើសាលាបាទថាគាត់ជាសាលាល្អមានការទទួលស្គាល់ពីក្រសួងអញ្ចឹងទៅបាទទូក្រសួងពីមន្ទីរឬក៏ពីអាជ្ញាធរអញ្ចឹងទៅបាទហើយទូស្គាល់ហ្នឹងបងប្អូនគាត់ជឿតាមអីគេតាមប្រម៉ូសិនបាទញ៉ាំសៃធម្មតាគឺសាលារៀនពីច្រើនពេលគាត់បើគាត់មានប្រម៉ូសិនគាត់លើកតម្កើងសាលារបស់គាត់មានគុណភាពល្អបាទមានការទទួលស្គាល់ពីក្រសួងអប់រំបាទចេះអញ្ចឹងទៅបាទតែផលចុងក្រោយបែរជាធ្វើឲ្យពួកគាត់អស់ជំនឿដោយសារតែអីញ៉ាំរស្មីធម្មតាសាលាឯកជនលើថ្លៃនឹងមិនថោកចាយកអត់ណាក៏ក្មេងយ៉ាងនឹងទៀបក៏100ជាងដែរបាទ100ជាងមានបងជាខែជាធើមជាឆោមាសបាទជាឆ្នាំអញ្ចឹងទៅហើយបើសិនជាបងជាឆ្នាំវិញគឺពាន់បាទខ្ទង់ពាន់ឡើងឥឡូវសម័យឡើយអញ្ចឹងគាត់ដល់ពេលអញ្ចឹងទៅមានអីបាទគាត់បានថាសាលាគាត់មានគំនិតរោស៊ីបោកប្រាស់អញ្ចឹងប្រមូលលុយអស់ហើយបែរជាវិច្ចរត់គេចខ្លួនបាត់យ៉ាងបានយ៉ាងស្រួលអញ្ចឹងទៅប
បន្ទាប់ពីរត់កិច្ចខ្លួនបានយ៉ាងស្រួលចឹងទៅក៏លេចតែអាញាធោហាក់ដូចជាអត់មានវិធានការណាទប់ស្កាត់ដោយគូបាទអាញាធោពាក់ព័ន្ធទាំងអស់ហ្នឹងគាត់ដូចថាមិនដឹងចាប់យ៉ាងម៉េចដើម្បីយកជនបោកប្រាស់ទៅនោះមកផ្ដន់ទោសតាមច្បាប់យកផ្ដន់ទោសមិនអីក៏រត់កិច្ចខ្លួនបាត់ហើយចា៎បាទខ្សែធនអីទេមិនមិនខ្សែធនបើតាមកាយដឹងពីអាណត្តិជាប្រាគាត់ថាថ្ងៃទី10ហ្នឹងគឺជាថ្ងៃដែលសាលាគាត់ប្រមូលលុយពីបងលុយពីសិស្សអស់តែម្ដងព្រោះអីគឺមានចន្លោះថ្ងៃទី1ដល់ថ្ងៃទី10ហ្នឹងថាដើមខែដែលអាណាព្យាបាលសិស្សត្រូវបងលុយឲ្យសិស្សឲ្យកូនរបស់គាត់រៀនធំថ្មីរៀនវគ្គថ្មីអញ្ចឹងណាបាទអញ្ចឹងក្រែលហ្មងបាទគ្រប់ទឹករបស់គាត់ហ្មងមកយកទៅសាលានេះដូចធ្លាប់មានឈ្មោះល្បីដែរតែមើលទៅស្តង់ដារល្អណាកញ្ញារាំងស្រីមិនធម្មតាយើងមើលថាសូមបែរមើលសបុកក្រៅគួរធ្វើអាណាព្យាបាលគាត់ទុកចិត្តដែរបាទមានជំនឿជាក់លើទុកចិត្តដែរប៉ុន្តែក្រៅមកនៅពេលមានបញ្ហានេះកើតឡើងវាសួរថាតើនេះបញ្ហានេះតើគឺជាកំហុសរបស់អ្នកណាទី1កំហុសរបស់ក្រសួងឬក៏មន្ទីរអប់រំនិងកីឡាទី2កំហុសរបស់អាជ្ញាធរមូលដ្ឋានទី3ឬក៏ជាកំហុសរបស់អាណាព្យាបាលសិស្សដែលគាត់អត់ចេះមើលសាលានេះជាចងល់របស់មហាជនចា៎ចឹងកញ្ញារិស័យថាតើជាកំហុសនៃណាចឹងនិយាយទៅมันអាចទៅបន្ទោសទៅលើឪពុកម្ដាយបានទេព្រោះមកបើកនៅយើងគឺគាត់គិតថាមានឈ្មោះបោះសម្លេងមានការដឹងឮពីអញ្ញាធមភូមិឋានមានការទទួលស្គាល់ពីក្រសួងអីត្រឹមត្រូវគេផ្សព្វផ្សាយអអញ្ចឹងហើយគួបសំនឹងចិត្តផ្ទះសុបាយងាយចឹងណាចាស្រួលចឹងទៅគាត់ຕົកចិត្តបានអរូបដែរចាំមកអាសំខាន់អញ្ញាធមមូលដ្ឋានហេតុអីគេបើកឲ្យអត់ដឹងហើយអញ្ញាហើយក្រសួងមន្ទីរហេតុអីក៏មិនមានច្បាប់ហើយអត់ដឹងថាគេបើកដល់ដំណើរការដល់សប្ដាហ៍នេះពួកផ្លូវណាផ្លូវពីបាទនៅសង្កាត់ស្ទឹងមានជ័យ1បាទចំណុចភូមិ1ចាព្រោះថាលើផ្លូវជាតិធំទៀតមិនមែនក្លុកក្លាក់អីរហូតដល់មិនដាច់ជីកាត់ណាបាទនេះហើយចំណុចធ្វើប្រហែលទាំងនេះហើយដែលធ្វើឲ្យជនឆ្លៀតឱកាសមួយចំនួនគាត់យករបររកស៊ីនេះជាហៅថាជារបរប្រចាំអាជីពរបស់គាត់ព្រោះអីក៏ឡងមកធ្លាប់មានសាលាមួយខ្ញុំភ្លេចបាត់ហើយកញ្ញារស្មីធ្លាប់ថាគាត់បើកនៅដូចជាបើកនៅកំពង់ឆ្នាំងអូស៊ីគាត់បាត់កំពង់ឆ្នាំងបោកកបាច់រត់ទៅបើកនៅកំពង់ស្ពឺចា៎បាទហើយរកស៊ីបានហើយបោកក្របីពីកំពង់ស្ពឺទៅដល់ពិសីនោះចុងក្រោយចាប់បាននៅពិសីនោះបាទចាប់បាននៅពិសីនោះដោយសារបោកបានពី3ខែបោកដែរហើយដោយសារតែខាងអាញាធររេកាយអញ្ចឹងណាតែតម្រុំចាប់បានហ្នឹងគេក្រើលរបស់គាត់ហើយបើយើងក៏លើកទៅលើរឿងនេះខ្ញុំធ្លាប់មានរឿងពិតមួយអាញារាំងស្័យខ្ញុំធ្លាប់នៅតកនៅស្អាងណាហើយជឿថាបងប្អូនជាប្រវត្តិនៅសុកស្អាងគាត់ដឹងបាទតាំងពីប្រហែលឆ្នាំមុនហ្នឹងមានសាលាមួយសាលាស្តង់ដាដូចជាសាលាអន្តរជាតិទៀតហើយបើតម្រុំបែបបត់អីគឺដូចសាលាហ្នឹងអញ្ចឹងបាទគឺថាស្អាតរៀបចំបែបស្តង់ដាមួយអែមប្រម៉ូសិនប្រម៉ូតឲ្យអាណាព្យាបាលសិស្សឲ្យថ្លៃទៀតបាទគឺថាសុទ្ធតែបែបស្តង់ដាពីប្រទេសអង់គ្លេសអញ្ចឹងណាដើម្បីជាភាពតេទៀងមួយឲ្យអាណាព្យាបាលគាត់មានភាពជឿជាក់ដូច្នេះអញ្ចឹងទៅបាទដូចថាជាប្រវត្តិសាលាហ្នឹងបើថាជាប្រវត្តិគេថាមុខរបរសំរុំគឺថាគោលបាររៀនដែរគឺថ្លៃអញ្ចឹងមានតែបងប្អូនដែលគាត់មានគេថាធូធាបាទមករបរធូធាអីចឹងទៅទើបឲ្យកូនចូលរៀនបានហើយអត់រៀនបងខែបងជាឆោមាសនិងបងជាឆ្នាំបាទស្រើរួចរពន់ចឹងទៅអញ្ចឹងគាត់ធ្វើឲ្យជឿជាក់មួយខែទៅមួយខែមួយខែទៅមួយខែដល់មកធើមមកធើមថ្មីហ្នឹងគឺថាល្អរលូនមែនប៉ុន្តែដល់ពេលធើមមានសិស្សចូលច្រើនហើយមានណាបាទបោកក្របៃដូចចឹងបាត់ឈឹងទៅឥឡូវអត់ដឹងថាដឹងយ៉ាងម៉េចដូចចឹងអាណាព្យាបាលគាត់មិនក្តៅក្រហាយគាត់ក៏ទៅសួរខាងអាញាធោសួរខាងអាញាធោអាញាធោគាត់ថារឿងសាលារឿងអីអត់ពាក់ព័ន្ធទៅខ្ញុំខ្ញុំអត់ដឹងគេសួរខាងមន្ទីរបាទដល់ពេលអញ្ចឹងជារដ្ឋគាត់ក៏សុំសួរទៅមន្ទីររឿងសាលាហ្នឹងវាយ៉ាងម៉េចហេតុអីបានមកបើកនៅហ្នឹងតើមានច្បាប់ត្រឹមត្រូវអត់ហេតុអីបានបោកងាយស្រួលម៉េះអញ្ចឹងរត់គេយ៉ាងងាយស្រួលម៉េះពើសុំទីមទីថាខ្ញុំបាទពើបានខ្ញុំបានទៅសួរនោមដែរប៉ុន្តែគេថាអូកំពុងរត់ការនៅក្រសួងដល់អញ្ចឹងទៅប្រហែលជាគេឲ្យគេចប់អីមិនមិនដឹងណាអញ្ចឹងគាត់គូថៃទៅបើគេរត់ការពីក្រសួងមកហើយគេឲ្យថៃចប់សាំងអីអញ្ចឹងទៅធម្មតាណាដល់ពេល
ក៏ពើតាក់តងទៅក្រសួងសួរក្រសួងក្រសួងថាណាចុះនៅអាញាធំមូលដ្ឋាននៅភូមិខ្លួនឯងបំភុំរាយការឲ្យមិនដឹងចុះគេកុហកមិនតាមគេបាទនេះគឺជាបញ្ហាដែលកើតកន្លងមកបាទជាមេរៀនចាឲ្យក៏ជាមេរៀនដល់លោកពុកអ្នកម្ដាយត្រូវមើលកុំកុំមើលរំលងសាលារដ្ឋយើងចាជួនកាលគាត់ទៅនៅសាលាឯកជនគឺមានគុណភាពជាងសាលារដ្ឋចាចាអញ្ចឹងព្រោះ